សូមជម្រាបសួរពុកម៉ែបងប្អូនដែលនិយមមិនដែលតាមដាន page ខ្ញុំឬក៏យូអូឃើញម្ដងថ្ងៃនេះដែរគឺខ្ញុំមានព័ត៌មានថ្មីដែលតាក់ទងទៅនឹងក្មេងស្រីក្មេងប្រុសពីរនាក់សួស្តីអូន បាយបងសេបង អូនពីរនាក់ត្រូវជាអីនឹងគ្នាអូន សង្សារសង្សារ ហើយអូនមានបញ្ហាអីកើតឡើងបានជាអូនមកសុំឲ្យសារព័ត៌មានមកផ្សាយ បងឯងគិតមើលថាទិញ17អញខ្ញុំតែទិញ17ដាក់ថ្មឲ្យខ្ញុំហ្នឹង បាទប្រិយមិត្តទាំងអស់គ្នាសើសូមចិត្តតិចបន្តិចភាសាភាសាព័ត៌មានរបស់យើងខ្ញុំគឺត្រូវការរក្សាភាពស្ងៀមស្ងាត់ចឹងសូមអ្នកនៅក្រៅក្រៅជំរាបខ្លួនរក្សាភាពស្ងៀមស្ងាត់បន្តិចចឹងឥឡូវខ្ញុំស្រាប់ឲ្យផលគាត់មិនឲ្យគាត់ប្រាប់ថាសរសើររបស់គាត់ទិញ17ព្រមដាក់ថ្មឲ្យឥឡូវខ្ញុំសូមសួរតបងប្រុសណាបងប្អូនចង់សាយរសារពីកំប្លែងពេកហេតុអីបានទីប្រាប់គេថាទិញ17ព្រមិចតែបែរទីទិញអា បងទំនុកចិត្តខ្ញុំហ៎ ហ្នឹងហើយអូនសូមស្កាត់សិនកុំស្កាត់សន្តិសាបើមានហេតុអីមកអូនទិញ17ព្រមិចដាក់ថ្មឲ្យគេចឹងអូន យ៉ាមានលុយផងហាន់ហាច់កើកើដល់តាមានលុយហង អឺអ្នកទាំងអស់គ្នាសតខាងគាត់នឹងគាត់មានជំងឺតិចតួចគាត់និយាយសូវច្បាស់តើអូនអាចបញ្ជាក់បានទេតើហេតុអីបានជាអូនជឿជាក់ថាគេទិញ17ព្រមិចឲ្យអូន ចប់មុនដំបងគេប្រាប់ខ្ញុំថាចេះអូនឯងរត់ចោលផ្ទះអូនឯងមកតាមបងឲ្យបងទិញ17ឲ្យអាណាមិនជឿ17ថ្លៃណា3000ណា អូនអ្នកទាំងអស់គ្នាខ្ញុំចង់សរសើរថាពេលខ្ញុំគួរអាណិតគាត់វិញក៏ប៉ុន្តែខ្ញុំគួរចង់សរសើរអ្នកទាំងអស់គ្នាហើយអូនរត់ផ្ទះអូនចេញពីផ្ទះតាំងពីថ្ងៃណាដែរអូន តាំងពីថ្ងៃខែ6ថ្ងៃទី25 អូយចាំថ្ងៃបានចោលអ្នកទាំងអស់គ្នាចុះរំមកតាមប្រុសហ្នឹងប៉ុន្មានខែអូន ពីរបីពីរខែជាងហើយវាសាព័ត៌មានឈួតឈួតទៅដល់ពីខែ5 អ្នកទាំងអស់គ្នាណាគឺថាអឺគ្នានៅក្មេងយ៉ាងការគិតរបស់គ្នាគឺអត់សូវដិតដល់ទេចឹងហើយឥឡូវសូមសួរខាងប្រុសវិញហេតុអីបានជាអូនស្រឡាញ់គេអូនថាទិញ17ព្រមអីគេតែបើជាអូនទៅទិញអា Nokia ឲ្យគេអាទូរស័ព្ទ17ព្រមដាក់ថ្មឲ្យគេវិញអូន ញ៉ាំមានលុយផង ហើយបើអត់មានលុយហេតុអីបានប្រាប់គេចឹង អើយកាលមុនវាអស់លុយតែឥឡូវគេយកខ្ញុំយកឲ្យស្រីបាត់ហើយ អូយ ខ្ញុំម៉ាក់អឺម៉ែខ្ញុំថាចេះបងឯងស្រឡាញ់17ថ្ងៃរត់តាមកំបាប់ហ្នឹងឥឡូវរត់តាមវាឯងវាអត់មានទិញ17ខ្ញុំឯងវាយកលុយទៅចាំស្រីផ្សេងហើយអញប្តឹងដាក់គុកឯង ចរងថ្ងៃចឹងអូនអូនឯងចាំគាត់គាត់ចាំអូនឯង ដឹងឯងកើកើអ្នកចាំ ហើយចាំមិនក៏មកខាងសាច់មកខាងស្គមចឹងអូន ដឹងឯងកើកើញ៉ាំបានច្រើន តែបងប្អូនតើគ្នាសារព័ត៌មាននោះគឺថាបន្ទោពេលនេះក៏មានអ្នកមើលទេគឺសូន្យខ្ញុំបាក់ទៅក្នុងការ live ចឹងតែខ្ញុំសូមជម្រាបលាសូមអរគុណពុកម៉ែបងប្អូនតើគ្នាតើពុកម៉ែបងប្អូនតើគ្នាបាន download ករណា film app ហើយឬនៅករណា film app ឥឡូវនេះគឺមានការបញ្ចុះតម្លៃពិសេសទោះបីជាបងប្អូនគ្មានប្រាក់បង់ក៏ដោយក៏បងប្អូនអាចចូលមើលរឿង free នៅក្នុងករណា film បានដែរបើមិនទាន់ download ទេសូមចូលទៅកាន់ App Store ឬ Play Store ហើយ search ពាក្យថាករណា film បន្ទាប់មកធ្វើការ download ហើយជាការស្រេច។